សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃប្រហោះទី1ខែមិថុនាឆ្នាំ2017នេះខ្ញុំសុពេជ្ជន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះលោកត្រឹមនឹងប្រកាសអំពីសេចក្តីសម្រេចចិត្តរបស់លោកស្ដីពីកិច្ចព្រមព្រៀងធាតុអាកាសក្រុងប៉ារីសនៅថ្ងៃប្រហោះនេះប្រទេសអាហ្វហ្គានីស្ថានកាន់មរណទុក្ខពួកជនរងគ្រោះដោយសារការវាយប្រហារបំផ្ទុះក្របែកនៅក្នុងទីក្រុងកាប៊ូលភេរវកម្មនៅទូទាំងពិភពលោកមានច្រើនជាងពេលណាណាទាំងអស់នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ដូចតទៅពលរដ្ឋកម្ពុជាចង់បានការអភិវឌ្ឍភូមិឃុំនិងសេវាសាធារណៈប្រសើរជាងមុនក្រោយការបោះឆ្នោតលោកហ៊ុនច័ន្ទក៏ដូចជាពលរដ្ឋផ្សេងទៀតចង់ឃើញសហគមន៍ដែលលោករស់នៅមានសេវាសាធារណៈនិងសេវាសុខាភិបាលដែលមិនគិតថ្លៃខ្ញុំប្លត់ធ្វើលិខិតអីចឹងបញ្ជាក់ពីលំនៅអីចឹងទៅយើងមានរវល់អីខ្លះចឹងតែឡើយយើងបងលុយឲ្យគេបើគេធ្វើឲ្យគឺឥឡូវខ្ញុំចង់បោះមេភូមិថ្មីយ៉ាងក្រុមពោះថាកុំឲ្យគេយកលុយឲ្យកន្លែងធ្វើលិខិតអីហ្នឹងអាជីវករប្រំផ្អាកលក់គ្រឿងស្រវឹងចំនួន2ថ្ងៃសម្រាប់ការបោះឆ្នោតឃុំសង្កាត់ហើយនឹងសេចក្តីរាយការណ៍អំពីមន្ត្រីតុលាការខេត្តរតនគិរីខ្វែងគំនិតគ្នាអំពីបណ្ដឹងប្រឆាំងអ្នកយកព័ត៌មានបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែនៅរាត្រីនេះយើងនឹងពិភាក្សាអំពីតួនាទីយុវជនក្នុងការបោះឆ្នោតឃុំសង្កាត់និងការអភិវឌ្ឍសហគមន៍វាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកជាងសុខាប្រធានអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជននិងកញ្ញាសេងរិស័យអ្នកសម្របសម្រួលគណៈកម្មាធិការលើកស្ទួយស្ត្រីក្នុងវិស័យនយោបាយលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ហើយនឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតចាសសូមអញ្ជើញលោកសុមេតអរគុណប្រធានសភាដូណាល់ត្រាំបាននិយាយថាលោកនឹងប្រកាសនៅរុស្ស៊ីថ្ងៃប្រហោះស្អែកនេះអំពីសេចក្តីសម្រេចចិត្តរបស់លោកអំពីសាតានឹងដកសហរដ្ឋអាមេរិកថយចេញពីកិច្ចព្រមព្រៀងនៅទីក្រុងប៉ារីសកាលពីឆ្នាំ2015ស្ដីពីការប្រែប្រួលធាតុអាកាសឬបែបណានៅក្នុង Twitter របស់លោកកាលពីយប់ថ្ងៃពុធត្រាំបាននិយាយថាលោកនឹងធ្វើសេចក្តីប្រកាសនេះនៅក្នុងសួនផ្កាកូឡាមនៅម៉ោង3រសៀលថ្ងៃប្រហោះលោកបានបញ្ចប់ tweet នេះជាមួយពាក្យស្លោកនៃការខុសស្ដាប់អស់ឆ្នោតរបស់លោកថាធ្វើប្រទេសអាមេរិកឲ្យអស់ចាំម្ដងទៀតកាលពីពេលមុននេះនៅក្នុងការថតរូបមួយជាមួយនាយករដ្ឋមន្ត្រីប្រទេសវៀតណាមមានសុនហ្វុកដែលបំពេញទស្សនកិច្ចក្នុងសហរដ្ឋអាមេរិកលោកស្រឹមបាននិយាយថាលោកបានស្ដាប់ការយល់ឃើញរបស់មនុស្សជាតិអ្នកនៅទាំងសងខាងនៃបញ្ហានេះនៅពេលលោកពិចារណាអំពីជំរើសរបស់លោកអ្នកនាំពាក្យសេតវិមានសុនស្បៃសឺបាននិយាយថាពួកជនដែលបានត្រូវពីគ្រោះយបល់មានរួមបញ្ចូលពួកមេដឹកនាំជំនួយអាមេរិកនិងពួកប្រមុខរដ្ឋបរទេសផងដែរទីភ្នាក់ងារព័ត៌មានជាច្រើនបានរាយការណ៍ការពិថៃពុទ្ធថាប្រធានាធិបតីត្រាំសម្រាប់ដកប្រទេសអាមេរិកចេញពីកិច្ចព្រមព្រៀងសកលនេះដែលមានប្រទេស195គាំទ្រចំណាត់ការមួយបែបនេះជាការប្រែក្រឡាស់ធំមួយនៃគោលនយោបាយនៅពេលលោកប្រធានាធិបតីអូបាម៉ាកាន់តំណែងដោយបំពេញចិត្តមូលដ្ឋានគណៈបកសាធារណរដ្ឋរបស់លោកត្រាំក៏ប៉ុន្តែបានធ្វើឲ្យអ្នកថែរក្សាបរិស្ថាននិងពួកសម្ព័ន្ធមិត្តរបស់ប្រទេសអាមេរិកខឹងសម្បាដំណឹងស្ដីពីការរងចាំសេចក្តីសម្រេចនេះរបស់លោកត្រាំបានធ្វើឲ្យសហគមន៍បរិស្ថានសើចចំអកហើយពួកអភិបាលក្រុងធំៗនៃសហរដ្ឋអាមេរិកបានបញ្ញាថានឹងនៅតែស្មោះស្ម័គ្រជាមួយកិច្ចព្រមព្រៀងនេះតទៅទៀតទោះណាចិត្តត្រឹមសម្រាប់ចិត្តបែបណាក៏ដោយលោកអេរិកហ្គាសេតគីអភិបាលក្រុង Los Angeles ក្នុងរដ្ឋ California បាន tweet ថាប្រសិនបើសេតវិមានដកខ្លួនថយចេញពីកិច្ចព្រមព្រៀងក្រុងប៉ារីស្ដីពីអាកាសធាតុយើងនឹងអនុម័តកិច្ចព្រមព្រៀងនេះនៅក្នុងទីក្រុង Los Angeles លោក Bill de Blasio អភិបាលបរិញ្ញាញូវយ៉កបាន tweet ថាយើងនឹងចាត់ការអំពីបញ្ហានេះដោយខ្លួនយើងខ្ញុំគ្រូនឹងចុះហត្ថលេខាលើបទបញ្ជានេះតែប្រតិបត្តិមួយដើម្បីថែរក្សាការបដិញ្ញារបស់បរិញ្ញោដល់កិច្ចព្រមព្រៀងក្រុងប៉ារីស
ISI ដែលជាទីភ្នាក់ងារសម្ងាត់របស់ប៉ាគីស្ថានជាអ្នកជួយនៅក្នុងការរៀបគម្រោងការវាយប្រហារនេះផងដែរ ភេរវកម្មនៅទូទាំងពិភពលោកឡើងដល់កម្រិតខ្ពស់ជាងពេលណាណាទាំងអស់ហើយអំពើហិង្សាបានធ្វើឲ្យសេដ្ឋកិច្ចសកលខាតបង់ប្រាក់ 14.5 ล้านดอลลาร์កាលពីឆ្នាំទៅមិញដែលមានផលប៉ះពាល់ពីកន្លត់សញ្ញា5លានដុល្លារក្នុងសហរដ្ឋអាមេរិកទូលេខថ្មីៗនេះមកពីសន្ទុះសន្តិភាពសកលភាសាអង់គ្លេសថា Global Peace Index ដែលជារបាយការណ៍មួយអំពីសង្គ្រាមនិងសន្តិសុខបញ្ជាក់ថាសន្តិភាពពិភពលោកបានចុះថមថយក្នុងទសវត្សរ៍មុននេះភាគច្រើន ដោយសារភេរវកម្មនិងសង្គ្រាមនៅក្នុងភូមិភាគមជ្ឈិមបូព៌ានិងផ្នែកខាងជើងនៃទ្វីបអាហ្វ្រិកការសិក្សាស្រាវជ្រាវនេះនិយាយថាការចុះថយសន្តិភាពបានបង្អាក់ការកែលម្អស្ថានភាពរយៈពេលយូរដែលពិភពលោកបានធ្វើឲ្យមានចាប់តាំងពីទីបញ្ចប់សង្គ្រាមលោកលើកទី2មកបើតាមរបាយការណ៍នេះថាចំនួនឧបសគ្គភេរវកម្មប្រចាំឆ្នាំមានសឹងតែ3ដងច្រើនជាង ពេលចាប់តាំងពីឆ្នាំ2016មកចំនួនមនុស្សស្លាប់ដោយសារភេរវកម្មបានកើនឡើងជាង900%ចាប់តាំងពីឆ្នាំ2007មកនៅក្នុងប្រទេសសាមសិបប្រាំដែលជាសមាជិកនៃអង្គការកិច្ចសហប្រតិបត្តិការខាងសេដ្ឋកិច្ចនិងការអភិវឌ្ឍសេដ្ឋកិច្ច ជាបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍ជូនដូចតទៅ ពលរដ្ឋកម្ពុជាចង់បានការអភិវឌ្ឍភូមិឃុំនិងសេវាសាធារណៈប្រសើរជាងមុនក្រោយការបោះឆ្នោតអាជីវករព្រមផ្អាកលក់គ្រឿងស្រវឹងចំនួន 2 ថ្ងៃសម្រាប់ការបោះឆ្នោតឃុំសង្កាត់មន្ត្រីតុលាការខេត្តរតនគិរីខ្វែងគំនិតគ្នាអំពីបណ្ដឹងប្រឆាំងអ្នកយកព័ត៌មានហើយនិងសេចក្តីរាយការណ៍អំពីសំណួរនៅក្នុងសន្និសីទសារព័ត៌មាននៃសេតវិមានផ្ដោតខ្លាំងលើលោក Khmer និងលោកស្រី Merkel បន្តពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែវាគ្មិនរបស់យើងគឺលោកជាងសុខាប្រធានអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជននិងកញ្ញាសេងរិស័យអ្នកសម្របសម្រួលគណៈកម្មាធិការលើកស្ទួយស្ត្រីក្នុងវិស័យនយោបាយវាគ្មិនទាំងពីរនឹងចូលរួមពិភាក្សាអំពីប្រធានបទតួនាទីយុវជនក្នុងការបោះឆ្នោតឃុំសង្កាត់និងការអភិវឌ្ឍសហគមន៍
ដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ02515194ហើយលោកអ្នកក៏អាចសរសេរជាសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរលោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធជាអតិសាលារៀនផ្លូវថ្នល់មន្ទីរពេទ្យនិងការផ្ដល់សេវាសាធារណៈល្អដល់ពលរដ្ឋដោយមិនគិតថ្លៃគឺជាតម្រូវការសំខាន់ដែលពលរដ្ឋកម្ពុជាជាច្រើនរំពឹងចង់បានពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃអាទិត្យទី4ខែមិថុនានេះពលរដ្ឋកម្ពុជាមួយចំនួនដែល VOA បានជួបសម្ភាសន៍និយាយថាពួកគេបានត្រៀមខ្លួននិងត្រៀមឯកសាររួចរាល់ហើយសម្រាប់ការបោះឆ្នោតខាងមុខនេះកញ្ញាហ៊ានសុជាតានៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅកម្ពុជានឹងឈានចូលមកដល់នាថ្ងៃអាទិត្យខាងមុខពលរដ្ឋកម្ពុជាដែលរស់នៅក្នុងរាជធានីភ្នំពេញនិងខេត្តដែល VOA បានជួបសម្ភាសន៍បង្ហាញភាពជឿជាក់ថាពួកគេបានត្រៀមខ្លួននិងឯកសារពាក់ព័ន្ធរួចជាស្រេចសម្រាប់ការបោះឆ្នោតដែលនឹងមកដល់នៅត្រឹមតែ3ថ្ងៃទៀតប៉ុណ្ណោះលោកហឹមសុផាន់វ័យ40ឆ្នាំជាជាងសំណង់មួយរូបបម្រើការក្នុងរាជធានីភ្នំពេញលោកត្រៀមរួចជាស្រេចនៅអត្តសញ្ញាណប័ណ្ណរបស់ខ្លួនដើម្បីធ្វើដំណើរទៅបោះឆ្នោតឯស្រុកកំណើតក្នុងខេត្តកំពង់ធំបន្ទាប់ពីទទួលបានច្បាប់សម្រាប់ការងាររយៈពេល3ថ្ងៃជាងសំណង់រូបនេះចាប់អារម្មណ៍ខ្លាំងចំពោះការផ្តល់សេវាសាធារណៈឲ្យបានប្រសើរជាងមុនក្រោយការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ថ្មីនេះលោកបញ្ជាក់ថាក្នុងអាណត្តិកន្លងមកបើទោះជាមានការកែប្រែជាវិជ្ជមានខ្លះហើយក្តីក៏ប៉ុន្តែការទារកម្រៃសេវាក្រៅផ្លូវការពីមន្ត្រីថ្នាក់មូលដ្ឋាននៅតែមាននៅសហគមន៍ចង់បានទី1ទេគាត់ចង់ឲ្យគាត់បំរើប្រជាពលរដ្ឋពុទ្ធថាប្រជាពលរដ្ឋដែលយើងត្រូវការអីទៅពឹងពាក់អីគាត់ជួយធ្វើអីមួយឧទាហរណ៍ស្នើសម្បត្តិស្នាមធ្វើនេះធ្វើនោះអញ្ចឹងឲ្យគាត់ធ្វើតាមដែលមាននៅក្នុងចែងនៅក្នុងច្បាប់ព្រោះមិនចង់ឲ្យគាត់ចូលលុយយកកាក់ពីប្រជាពលរដ្ឋគណៈបញ្ញយោបាយក្នុងប្រទេសចំនួន12កំពុងធ្វើយុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់រយៈពេល2សប្តាហ៍នៅទូទាំងប្រទេសយុទ្ធនាការឃោសនាបោះឆ្នោតនេះនឹងបញ្ចប់នៅថ្ងៃសុក្រមុនពេលការបោះឆ្នោតឃុំសង្កាត់ដែលនឹងធ្វើឡើងនៅថ្ងៃអាទិត្យទី4ខាងមុខលោកហ៊ុនច័ន្ទវ័យ42ឆ្នាំជាអ្នកបើករ៉ឺម៉កកង់3ក្នុងរាជធានីភ្នំពេញលោកនឹងភរិយាដែលជាកម្មកររោងចក្រនឹងបោះឆ្នោតនៅកន្លែងដែលពួកគេស្នាក់នៅក្នុងខណ្ឌឫស្សីកែវរាជធានីភ្នំពេញលោកថាការបោះឆ្នោតជាការបំពេញកាតព្វកិច្ចនិងអនុវត្តសិទ្ធិពេញលេញជាពលរដ្ឋខ្មែរហើយរូបលោកផ្ទាល់ចង់ឃើញសហគមន៍ដែលលោករស់នៅមានសេវាសាធារណៈល្អនិងសេវាសុខាភិបាលដែលមិនគិតថ្លៃតាមមុនធ្លាប់ខ្លាចសំខាន់ស្នាមយើងដូចថាយើងមានរវល់អីចឹងណាតោះយើងបងលុយឲ្យគេបានបានខ្ញុំធ្លាប់ធ្វើលិខិតអីចឹងបញ្ជាក់ទីលំនៅអីចឹងទៅយើងមានរវល់អីខ្លះចឹងតោះយើងបងលុយឲ្យគេបើគេធ្វើឲ្យគឺឥឡូវខ្ញុំចង់បោះឈ្មោះមេឃុំថ្មីយ៉ងក្រុមពោថាអមឲ្យគេយកលុយឲ្យកន្លែងធ្វើលិខិតអីហ្នឹងណាវាថងបានឲ្យវាគាត់តតរឹកឲ្យ slow បន្តិចឲ្យមើលការខុសទៅប្រជាពលរដ្ឋអីចឹងណាយើងចង់បានអីទំនុំពោឲ្យធ្វើនឹងតាមចឹងទំនុំពោប្រជាពលរដ្ឋថាចង់ធ្វើផ្លូវអត់ធ្វើឲ្យផងតាមមុនចឹងឥឡូវចង់បោះរិះស្នើមេរៀនឃុំថ្មីឲ្យជួយប្រជាពលរដ្ឋជួយទុកដាក់ប្រជាពលរដ្ឋខុនឈឺអីចឹងឲ្យទៅពេទ្យទៅអីក៏បោះយើងលុយយកអីចឹងណាកាលមុនខ្ញុំទៅពេទ្យរដ្ឋយើងអត់ប៉ណ្ណឹងឲ្យប្រាប់គេគេអត់ជឿយើងទេដល់លឿនលុយបានគេមើលយើងនឹងពេទ្យរដ្ឋផងតែឯងក៏ជួននេះលោកស្រីណៃសុផេងវ័យ43ឆ្នាំជាកសិកររស់នៅក្នុងភូមិកៅឡាតស្រុកបរិបូរខេត្តកំពង់ឆ្នាំងចង់ឲ្យមានការអភិវឌ្ឍផ្នែកហេដ្ឋារចនាសម្ព័ន្ធនៅក្នុងភូមិឃុំលោកស្រីរស់នៅក្នុងភូមិនេះខ្ញុំចង់បានផ្លូវនេះក៏ធ្វើល្អចង់ឲ្យខាងរដ្ឋអំណាចគេជួយឲ្យកូនខ្ញុំបានរៀនឲ្យបានហ្នឹងហើយឲ្យមានលទ្ធភាពបានធ្វើការងារពីទៅថ្ងៃក្រោយអញ្ចឹងខ្ញុំស្រឡាញ់ការសិក្សាអញ្ចឹងប៉ុន្តែខ្ញុំវាអត់មានលទ្ធភាពចង់ឲ្យខាងឃុំនឹងជួយខាងស្រុកអង្គរយើងពេលធ្វើឲ្យបានថ្លៃផងកុំឲ្យអាពេលគេជ្រូតឲ្យបថោតម្លៃគ្នាលោកស្រីយានកានអាយុ57ឆ្នាំជាកសិករមួយរូបទៀតនៅក្នុងខេត្តកំពង់ឆ្នាំងរំពឹងចង់រស់នៅក្នុងសហគមន៍ដែលមិនមានអំពើពុករលួយនិងគ្មានបាក់ពួកនិយមគឺដូចតែមើលកូនចៅអញ្ចឹងទៅដូចខ្វះទឹនដងដូចខ្វះស្អីសម្ភារៈស្អីមួយសាលារៀនផ្លូវអីអញ្ចឹងនោះចង់ឲ្យមានគុំធ្វើអញ្ចឹងហើយចង់ឲ្យដូចតែបឹងអីយើងអញ្ចឹងដែរដូចថាតម្រូវគូក្បីយើងផឹកទឹកអញ្ចឹងរាល់ថ្ងៃនេះអត់មានទេគេដាំឈូកដាំអីអស់ហើយខ្ញុំជ្រើសរើសដូចថាអូនមីខុំនឹងឯងមើលការខុសត្រូវកូនចៅដល់ពេលមានអំណោយអីអញ្ចឹងទៅមិនមានប្រាប់ដូចថាពួកខ្ញុំអីអញ្ចឹងទេគេប្រាប់តែគ្នាគេអញ្ចឹងទៅ
រីឯលោកអុយរ៉ាឆឹងអាយុ 61ឆ្នាំជាកសិករចិញ្ចឹមជ្រូករស់នៅក្នុងភូមិសិនលុងឃុំត្រពាំងច័ន្ទខេត្តកំពង់ឆ្នាំងចង់ឲ្យក្រុមប្រឹក្សាឃុំសង្កាត់ថ្មីផ្ដល់សំខាន់ទៅលើការអប់រំការកសាងសាលារៀននៅតាមមូលដ្ឋាននិងការកាត់បន្ថយក្មេងទំនើបនៅតាមសាលារៀនចឹងបើសិនណែអ្នកដែលជាប់ឆ្នោតហើយដែលជាប្រវត្តិគាត់ត្រូវបោះឲ្យជាប់ហើយគាត់ត្រូវតែជួយមើលពួកគាត់ជួយផ្ដល់សេវាគាត់ដើម្បីឲ្យគាត់ន
ហើយទឹកផ្លែអញ្ចឹងដើម្បីឲ្យភិបាលកុំឲ្យខ្វះប្រភពទឹកនៅក្នុងថ្ងៃឃោសនាចុងក្រោយនីថ្ងៃសុកស្អែកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់អំណាចអរិយៈពេល 32 ឆ្នាំនិងដឹកនាំក្បួនយុទ្ធនាការរបស់គណៈបកប្រជាជនកម្ពុជាគណៈបកកណ្ដាលនេះអះអាងថានឹងមានអ្នកចូលរួមប្រមាណ10,000នាក់រីឯគណៈបកជំទាស់ដល់ធំនៅកម្ពុជាគឺគណៈបកសង្គ្រោះជាតិនិងដឹកនាំដោយលោកកឹមសុខាជាប្រធានគណៈបកក្រុងនឹងដឹកនាំមហាជនជាអ្នកគ្រប់គ្រងដង្ហែក្បួនឃោសនាថ្ងៃប្រតិបត្តិឆ្លងកាត់ដងវិធីនានានៅកណ្ដាលក្រុងភ្នំពេញដោយរំពឹងថាមានអ្នកចូលរួមប្រមាណ10,000នាក់ ពលរដ្ឋកម្ពុជាចំនួន73លានអ្នកបានចុះឈ្មោះបោះឆ្នោតហើយការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ចំនួន11572អ្នកសម្រាប់ឃុំសង្កាត់ចំនួន1672អ្នកប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះ រាយការណ៍ពីរដ្ឋធានីភ្នំពេញនាងខ្ញុំហ៊ានសុជាតា VOA មជ្ឈមណ្ឌលលក់ដូរគ្រឿងស្រវឹងមួយចំនួនក្នុងក្រុងភ្នំពេញប្រាប់ VOA នៅថ្ងៃព្រហស្បតិ៍នេះថាពួកគេមិនជំទាស់បំរាមរបស់រដ្ឋាភិបាលដែលសុំផ្អាកលក់ដូរនិងពិសារគ្រឿងស្រវឹងមួយថ្ងៃមុនថ្ងៃបោះឆ្នោតនិងក្នុងថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នោះទេក្នុងសេចក្តីណែនាំរបស់រដ្ឋាភិបាលកម្ពុជាចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី26ខែឧសភាបាននិ
ែនាំបានសរសេរក្នុងលេខដើមថាប្រជាពលរដ្ឋខ្មែរនិងជនបរទេសទាំងអស់ដែលរស់នៅក្នុងប្រទេសជាតិកម្ពុជាត្រូវរួមសហការជាមួយរដ្ឋាភិបាលកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទរដ្ឋបាលថ្នាក់ក្រោមជាតិគ្រប់លំដាប់ថ្នាក់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងគណៈកម្មាធិការរៀបចំការបោះឆ្នោតគ្រប់លំដាប់ថ្នាក់ពាណិជ្ជករនិងអាជីវករដោយត្រូវផ្អាកការលក់ដូរនិងពិសាគ្រឿងស្រវឹងមួយថ្ងៃមុនថ្ងៃបោះឆ្នោតនិងថ្ងៃបោះឆ្នោតអ្នកលក់ដូរគ្រឿងស្រវឹងនៅរាជធានីភ្នំពេញនិយាយថាពួកគេនឹងអនុវត្តតាមការណែនាំរបស់អាជ្ញាធរដើម្បីញ៉ាំងឲ្យការបោះឆ្នោតប្រព្រឹត្តទៅក្នុងបរិយាកាសមួយដែលមានការយោគយល់គ្នានិងការទទួលខុសត្រូវលោកគឹមពៅវ័យ49ឆ្នាំជាសាច់ញាតិរបស់ម្ចាស់ហាងលក់គ្រឿងភេសជ្ជៈនិងទឹកស្រវឹងនិយាយថាលោកមិនមានការយល់ទាស់នឹងការណែនាំរបស់រដ្ឋាភិបាលនោះទេលោកថ្លែងប្រាប់ VOA យ៉ាងដូចនេះថាកាលណាយើងបោះឆ្នោតហើយម៉ោង3ម៉ោង4យើងអាចលក់វិញបានណាចឹងដូចជាមិនអីទេព្រោះដើម្បីរក្សាសវត្ថិភាពជាមួយគឺរក្សាសវត្ថិភាពលើផ្លូវថ្នល់ហងព្រោះអ្នកហូបស្រាស្រវឹងណាចឹងក៏តាមយោបល់ខ្ញុំមិនអីគឺល្អខ្ញុំអាចទទួលយកបានយ៉ាងណាក៏ដោយអាជីវករមួយចំនួនទៀតឬអ្នកបម្រើការក្នុងហាងដែលមានលក់គ្រឿងស្រវឹងនិយាយថាពួកគេមិនទាន់ទទួលបានការណែនាំពីរាជរដ្ឋាភិបាលសម្រាប់ការផ្អាកលក់គ្រឿងស្រវឹងក្នុងមួយរយៈពេលខ្លីនេះទេបុគ្គលិកអង្គការក្រៅរដ្ឋាភិបាលមួយរូបគឺលោកអឿនអែមវ័យ36ឆ្នាំប្រាប់ VOA ថាសេចក្តីណែនាំរបស់រដ្ឋាភិបាលដែលស្នើឲ្យប្រជាពលរដ្ឋខ្មែរផ្អាកផឹកទឹកស្រវឹងមួយថ្ងៃមុនថ្ងៃបោះឆ្នោតនិងក្នុងថ្ងៃបោះឆ្នោតគឺជាផ្នែកមួយដ៏សំខាន់នៃការជំរុញឲ្យការបោះឆ្នោតដំណើរការទៅដោយរលូនលោកបានអំពាវនាវឲ្យពលរដ្ឋទាំងអស់ត្រូវអត់ធ្មត់មិនទទួលទានទឹកស្រវឹងក្នុងឱកាសបោះឆ្នោតដ៏សំខាន់នេះមុននឹងចិត្តចូលការបោះឆ្នោតនេះចង់ឲ្យប្រជាពលរដ្ឋផ្អាកញ៉ាំស្រាពីព្រោះកាលណាយើងញ៉ាំស្រាទៅអាចមានបញ្ហាអសន្តិសុខដល់សង្គមជាទាំងមូលសេចក្តីណែនាំរបស់រាជរដ្ឋាភិបាលក៏បានស្នើដល់ក្រសួងស្ថាប័នកងរាជអាវុធហត្ថកងនគរបាលជាតិរួមជាមួយរដ្ឋបាលថ្នាក់ក្រោមជាតិគ្រប់លំដាប់ថ្នាក់ត្រូវធ្វើការបំពាក់បំពន់ដល់មន្ត្រីជការក្រោមអាវាតនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទ
nâng sắp xay ọp rôm nai nôm bởi chia bộ rốt khám ai, nâng chôn bỏ rốt tế tiếng ốc nông mù lột hàn rồi bọc luôn, ảnh vọt cáp ạ lụa đô nâng bị xa cường sở vắng phòng đài. Lục dòng cầm ếnh, nì dụng mạch trẻ mật đô bởi chia bộ rốt đảm bây áp bí bọt nâng xong thịp hiệp lực làng thá bởi chia bộ rốt khám ai, nâng mạch trả chi bởi cam lụa cường sở vắng. Trời châu rôm ảnh vọt sắc đầy nai nôm rồi bỏ rốt thập bí bál, đài nâng chú nâng tầm nôn niên nghĩa môn nâng khăn ông thái bỏ chân nào lục thà bởi tế khăn ông đồng bàn ả diễn đối chí Thái. Nâng Philippines có bàn này nôm ai bố rọt rồi bỏ kế, thưa được chân nét đáy khăn ông rồi dạy bỏ chân nào đó xâm khăn ni. Nó thấy rất là miên ca tăng hơn trên sọc phải đi mà. Xong bây giờ thay 300 ngày bỏ chân nào đấy nó thấy nó thấy ngày ngày sân, ngày bởi xa bố chí ấy kì mối phận xa không bạn. Hay nâng bởi nô Philippines, để dương thà nơi khăn ông ả diễn đến Philippines đạch phận những cái mà. Ngay bao nhiêu nốt thì là xác chứng ăn miền ơi lộ ăn miền đại phá đây bạn. Cũng như một lúc tôi sẽ kết cả nó xí bí lên bạn. Lúc thà mà chả chỉ việc cầm lụng cường sở vắng cú lẹ bóng ca khát bóng rồi bóng luôn bị kì. Đảm bây giờ cả bao nhiêu nốt rồi bật tới đòi miền chết sở vắng nâng tùm nốt xem xem. Mà xanh là miền hân xa cần làm tục hân xa biên ca cần làm riêng đào thông đống đầy xa ta cả phở xa nâng cứ nệ rô xì nâng. Men khát mà ngay đi, men khát mà ngay đi ngay nó khát rộp khai nó bạn. Chẳng cứ rương nó cứ xung khăn nó và đã nệ rô xì thằng ơn nó cứ nệ đại lộ đô rương cửa sở văn nó có trả tế miền ca dô lập tài nhà nó bạn. Bọn thèm lưu sẽ đánh này nóm ảnh phá lụa nâng tổ tuôn tiên cửa sở văn ní. Rọt thập bị bà rộ bò lụ hôn sáng có cửa đạc cùng riêng con cầm lăng bọt rạp bọt bút. Chiêng pra mơ nẹ xâm rạp ca pi ẩm lông pi lập bò chân con cầm lăng đã rùm miên nửa cô bà chết con rì chạc vụn hát, nâng con dư tập bôl khai mạng rạp phù mình, nâng trớt đã ở chô chương tam ca rì gia lạch bò chân áo, ca phía xin nạ ca rộ bò, cả nạ ca mạng ca rịp trong ca bò chân áo khung sừng cát, tù riêng ổn tra cung nọ bòn phù mạng xa, khăn nông nâng krau krong sọc khăn chết đàm. Rì ca phía rì chân đi phân hôn bình, khuyên hôn rẹt xe mây VOA. លោកអ្នកកំពុងតែស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិក khmer.voanews.com មន្ត្រីតុលាការខេត្តរតនគិរីផ្ដល់ហេតុផលផ្សេងគ្នាលើបណ្ដឹងប្រឆាំងនឹងសកម្មភាពចោទធ្វើសេចក្តីរាយការណ៍របស់អ្នកយកព័ត៌មានពីររូបនៃកាសែត The Cambodia Daily និងស្រុកអូយ៉ាដាវព្រះរាជអាជ្ញាថាការស៊ើបអង្កេតកំពុងដំណើរការប៉ុន្តែព្រះរាជអាជ្ញារងថាគ្មានភស្តុតាងសម្រាប់ដាក់បន្ទុកលើបណ្ដឹងនោះទេ មន្ត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្លែងថាគណៈកម្មាធិការមិនដែលបានទទួលបណ្ដឹងណាមួយនោះឡើយ លោកហូរ៉ាស់មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅមន្ត្រីតុលាការខេត្តរតនគិរីខ្វែងគំនិតគ្នាលើបណ្ដឹងប្រឆាំងអ្នកយកព័ត៌មានពីរនាក់របស់កាសែត The Cambodia Daily ដែលបានចោទទៅធ្វើសេចក្តីរាយការណ៍អំពីការបោះឆ្នោតឃុំសង្កាត់ក្នុងស្រុកអូយ៉ាដាវកាលពីសប្ដាហ៍មុនអ្នកយកព័ត៌មានពីររូបរបស់កាសែត The Cambodia Daily រួមមានលោក Sambo Peter ជនជាតិកាណាដានិងលោកអូនភៀបបានរងការចោទប្រកាន់អំពីការញុះញង់និងគំរាមកំហែងអ្នកបោះឆ្នោតការពិសាស្ដាមុនពួកគេបានដើរសួរប្រជាពលរដ្ឋនៅស្រុកអូយ៉ាដាវខេត្តរតនគិរីអំពីការបោះឆ្នោតឃុំសង្កាត់ថាតើប្រជាពលរដ្ឋក្នុងមូលដ្ឋាននោះបានបោះឆ្នោតឲ្យគណៈបកមួយណាកាលពីឆ្នាំ2012បន្ទាប់ពីការសួរនាំនោះបណ្ដឹងមួយពីមេឃុំនិងពលរដ្ឋនៅឃុំប៉ាតេត្រូវបានដាក់ទៅកាន់អធិការដ្ឋាននគរបាលស្រុកអូយ៉ាដាវកាលពីថ្ង
1ពីច្បាប់បោះឆ្នោតដែលកំណត់ដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជោបលោកព្រះអញ្ញាជាពេជ្រនៃសាលាដំបងខេត្តរតនគិរីថ្លែងប្រាប់ VOA កាលពីថ្ងៃពុធនេះថាការស៊ើបអង្កេតកំពុងបន្តលើបណ្ដឹងដែលបានបញ្ជូនមកតុលាការព្រោះតាមការបកស្រាយរបស់គណៈកម្មាធិការរៀបចំការបោះឆ្នោតខេត្តហៅកាត់ថាពេជ្របានដឹងថាគណៈកម្មាធិការពុំមានអំណាចស៊ើបអង្កេតលើបណ្ដឹងប្រឆាំងនិងអ្នកកសែតទាំងពីរនាក់នោះឡើយលោកអះអាងថាមិនមានការច្រានចោលមិនដឹងប្រឆាំងនឹងអ្នកកសែតពីរនាក់នោះទេរឿងពាក់ព័ន្ធនឹងការភៀសនឹងយើងចង់ឲ្យជំហានដំបូងឲ្យខាងពេជ្រហ្នឹងដើម្បីទស្សនិកមើលតើការភៀសនឹងវាពាក់ព័ន្ធនឹងការភៀសសមត្ថកិច្ចរបស់ពេជ្រអត់ណាដល់ឥឡូវខ្ញុំឲ្យគាត់ពិនិត្យមើលទៅគាត់ថាសមត្ថកិច្ចហ្នឹងមិនមែនសមត្ថកិច្ចគាត់ទេវាសមត្ថកិច្ចរបស់តុលាការយោងលើចំណុចផ្សេងផ្សេងដែលគាត់បង្ហាញពីពាក់ព័ន្ធនឹងស្បាប់ការបោះឆ្នោតណាបាទអញ្ចឹងក៏បញ្ជូនមកតុលាការតុលាការបានចុះបណ្ដឹងដើម្បីធ្វើការស៊ើបអង្កេតលើចំណុចហ្នឹងក៏និយាយលើខ្លីអញ្ចឹងណាលោកព្រះអញ្ញាជាពេជ្រសូមមិនប្រោសក្តីអធិប្បាយបន្ថែមជំវិញកិច្ចស៊ើបសួររបស់តុលាការប៉ុន្តែលោកព្រះអញ្ញារងហាក់ហួន
nay tu la ca khai rot nai kiri ban pro sik de ati bai dol ka sai de Cambodia Daily kal pi thai ang kia tha tu la ca khmien phoh tang krup kruan dam bai banto rueng kdei ni luk true ban dok srong samdei knong nei dam tha jeung ban pinit meul pi bandang hai khoeng tha vi mon trum trou tam chbab vi chi ka poranie sakamaphiep nania hai khmien phoh tang dam bai kwamtro pi bandang nu neu pel VOA su luk ban tham tha ta tu la ca pot chi ban chran bandang ni chaol rue banto seup angket luk sa huon thlaing tha ពាក្យបណ្ដឹងបានដល់ដៃព្រះអញ្ញាហើយពាក្យបណ្ដឹងដដែលនោះត្រូវបានបញ្ជូនទៅគណៈកម្មាធិការរៀបចំការបោះឆ្នោតខេត្តដែលមកដល់ពេលនេះលោកបណ្ដឹងថាគណៈកម្មាធិការសម្រេចយ៉ាងណាចំពោះបណ្ដឹងនោះឡើយយ៉ាងណាក៏ដោយលោកប៉ែនឈុនឌីប្រធានគណៈកម្មាធិការរៀបចំការបោះឆ្នោតខេត្តបានឲ្យដឹងថាគណៈកម្មាធិការមិនបានទទួលពាក្យបណ្ដឹងណាមួយនោះឡើយ តាមរបាយការណ៍របស់កាសែតដឹកកម្ពុជាដេលីដែលបានចេញផ្សាយកាលពីថ្ងៃពុធបានឲ្យដឹងថាក្នុងបណ្ដឹងចុះថ្ងៃទី22ខែឧសភាមេឃុំប៉ាតេលោករមាមយោតមកពីគណៈបកសំរងស៊ីនិងអ្នកភូមិឈ្មោះសេវបននិងបរិសុទ្ធម្នាក់ទៀតឈ្មោះរចំយិរស់នៅក្នុងឃុំនេះបានចោទអ្នកយកព័ត៌មានទាំងពីរអ្នកនេះពីបទញុះញង់ឲ្យគ្រប់គ្រងគណៈប្រជាឆាំង និងរំលោភសិទ្ធិស្វ័យសម្រេចតាមរយៈការស៊ូសំណួរថាតើប្រជាពលរដ្ឋបោះឆ្នោតឯកណៈបកណានៅក្នុងឆ្នាំ2012ខុំប៉ាតេគឺជាឃុំតែមួយគត់នៅក្នុងខេត្តរតនគិរីដែលគណៈបកប្រឆាំងបានឈ្នះធ្វើជាមេឃុំកាលពី 5 ឆ្នាំមុនរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ពីលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានធ្វើដំណើរទស្សនកិច្ចទៅក្រៅប្រទេសលើកដំបូងទំនាក់ទំនងប្រទាំងប្រទេសរវាងប្រព័ន្ធផ្សព្វផ្សាយព័ត៌មាននានានិងសេតវិមានត្រូវបានបង្ហាញជាសាធារណៈយ៉ាងពេញទំហឹង លោកស៊ុនស្ប៉ៃសឺប្រធានផ្នែកព័ត៌មាននៃសេតវិមានដែលមានលក្ខណៈក្រៅក្រោតបានចំណាយពេលតិចតួចបំផុតនៅក្នុងការធ្វើសន្និសីទសារព័ត៌មានលើកដំបូងបង្អស់របស់លោកនៅក្រៅដំណើរទស្សនកិច្ចក្រៅប្រទេសរបស់លោកត្រាំបន្ទាប់ពីលោកបានទូមានអ្នកសារព័ត៌មាននានាអំពីទង្វើដែលពួកគេធ្វើមកលើប្រធានាធិបតីត្រាំមករឿងនេះបានកើតឡើងពេលដែលសេចក្តីរាយការណ៍នានាបានផ្សព្វផ្សាយអំពីការរង្គោះរង្គើនៅក្នុងចំណោមបុគ្គលិកផ្នែកទំនាក់ទំនងន
សាអំពីទូនីតិយុវជនក្នុងការបោះឆ្នោតឃុំសង្កាត់និងការអភិវឌ្ឍសហគមន៍វាគ្មិនរបស់យើងគឺលោកជាងសុខាប្រធានអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជននិងកញ្ញាសេរីសីអ្នកសម្របសម្រួលគណៈកម្មាធិការលើកស្ទួយស្ត្រីក្នុងវិស័យនយោបាយហើយក្រោយពីកម្មវិធី Hello VOA នេះលោកឈឹមសុមេតនឹងជួនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅលោកសុខខេមរាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នេះពីរាជធានីភ្នំពេញចាស់លោកខេមរាសូមអញ្ជើញបាទសូមអរគុណបាទអស់លោកអ្នកស្ដាប់ដូចបានជម្រាបហើយគឺថានៅរាត្រីនេះគឺមានការពិភាក្សាអំពីទូនីតិយុវជននៅក្នុងការបោះឆ្នោតជ្រើសក្រុមប្រឹក្សាគុំសង្កាត់និងការអភិវឌ្ឍសហគមន៍បាទសូមលោកអ្នកត្រៀមសំណួរហើយនឹងយោបល់ដើម្បីបញ្ចេញនៅក្នុងកម្មវិធី Hello VOA ឬក៏សួរសំណួរនៅក្នុងកម្មវិធីនេះបាទអញ្ចឹងជាដំបូងសូមជម្រាបសួរវាគ្មិនដែលនៅក្នុងបន្ទប់ផ្សាយរបស់ VOA ក្នុងរាជធានីភ្នំពេញបាទអញ្ចឹងសូមជម្រាបសួរកញ្ញាសេរីសីហើយជម្រាបសួរលោកជាងសុខាបាទបាទជម្រាបសួរបាទសូមអរគុណដល់កញ្ញារិស័យហើយនិងដល់លោកសុខាដែលបានជួយចូលរួមនៅក្នុងកម្មវិធី Hello VOA នេះបាទអញ្ចឹងដោយសារពេលវេលាខ្លីមានកំណត់ហើយមានស្ត្រីអញ្ជើញចូលរួមផងខ្ញុំជូនវេទិកានេះដើម្បីឲ្យកញ្ញាសេរីសីមុនដែលជាអ្នកសម្របសម្រួលគណៈកម្មការលើកស្ទួយស្ត្រីក្នុងវិស័យនយោបាយដើម្បីជម្រាបជូនទ្រុសទ្រុសអំពីការចូលរួមរបស់ស្ត្រីក្នុងឆាកនយោបាយក្នុងពេលបោះឆ្នោតជឿក្នុងវិសាគមសង្កាត់នេះបាទចឹងសូមសួរអញ្ជើញបាទសូមជម្រាបសួរតាមរីមនាប់វិទ្យុ VOA ទាំងអស់បើសិនជាយើងមើលទៅលើស្ថានភាពស្ត្រីនៃការចូលរួមរបស់ពួកគាត់នៅក្នុងដំណើរការនៃការបោះឆ្នោតក្រុមប្រសាគមសង្កាត់ឆ្នាំ2017នេះយើងមើលឃើញថាមានភាពសកម្មជាងអាណត្តិមុនមុនដែលឡែកពាក់ព័ន្ធជាមួយនឹងចំនួនរបស់ស្ត្រីក៏មានការកើនឡើងដែរបើប្រៀបធៀបជាមួយនឹងអាណត្តិមុនឃើញថាមានចំនួន27.26%នៃចំនួនបើប្រៀបធៀបទៅនឹងចំនួនបេក្ខជនសរុបដែលមាន94,595រូបដូច្នេះមានន័យថាស្ត្រីមានចំនួន25,788រូបនៅក្នុងនោះយើងមើលឃើញថាស្ត្រីដែលគាត់ឈរនៅលំដាប់លេខរៀងដែលជាប់បានន័យថាយើងកំណត់ពីលេខ1ដល់លេខ5នេះក៏មានការកើនឡើងដែរបើទោះបីជាការកើនឡើងនេះនៅមានការតិចតួចនៅឡើយក៏ប៉ុន្តែបើប្រៀបធៀបជាមួយនឹងអាណត្តិមុនឃើញថាមានការកើនឡើង
ី2322នាក់ដល់2738នាក់មានន័យថា416នាក់ត្រូវបានកើនឡើងនៅក្នុងចន្លោះលេខរៀងលេខ1ដល់លេខ3នេះបើប្រៀបធៀបជាមួយនឹងគណៈបកនយោបាយទាំង12ដែលចូលឈ្មោះនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់លើកនេះបាទសូមអរគុណកញ្ញាជាស្ដីបាទឥឡូវសូមអញ្ជើញលោកឈៀងសង្ខាបបានពិភាក្សាអំពីរឿងនេះហើយបានជូនជាព័ត៌មានទៅដល់លោកអ្នកស្ដាប់អំពីការចូលរួមរបស់យុវជននៅក្នុងពេលដូចថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់តាមលោកសង្កេតឃើញហើយណាបាទអរគុណច្រើនហើយដោយសារពេលវេលាខ្លីខ្ញុំចូលនឹងប្រធានបទតែម្ដងតាមការសង្កេតរបស់ខ្ញុំតាក់ទងជាមួយនឹងការចូលរួមរបស់យុវជនទោះបីនៅក្នុងកម្រិតនៃការចុះឈ្មោះក្តីក៏ការចូលជាបេក្ខជនសម្រាប់ការបោះឆ្នោតនេះយើងឃើញថាមានកំណើនកើនជាងមុនអ្នកដែលចុះឈ្មោះបោះឆ្នោតមានរហូតដល់2,800,000ខ្ញុំឃើញថាតួលេខនេះគឺវាកើនហើយបើធៀបជាមួយនឹងពេលបោះឆ្នោតពីអាណត្តិមុនចំណែកដែលយុវជនដែលបានចូលរួមចុះឈ្មោះជាបេក្ខជនគឺមានរហូតទៅដល់12,285បាទតែក្នុងនោះមានយុវជនជាស្ត្រីរហូតដល់ 41.4% ហើយនៅក្នុងចំណោម10,000អ្នកជាងនេះគឺថាយុវជនដែលអាចឈរឈ្មោះលេខរៀងពីលេខ1ដល់លេខ5មានដល់2,900នាក់ដែលក្នុងនោះមានស្ត្រីរហូតដល់34%អញ្ចឹងហើយទូលេខនេះយើងមានមោទនភាពដែរបើប្រៀបធៀបជាមួយនឹងអាណត្តិមុនឃើញថាយុវជនមានការចូលរួមច្រើនប៉ុន្តែបើយើងក៏លើកទៅមើលទស្សនវិជ្ជានៃការចូលរួមនៅក្នុងយុទ្ធនាការឃោសនានៃការបោះឆ្នោតជាការសង្កេតរបស់ខ្ញុំភាគច្រើនគឺយុវជនតែម្ដងអញ្ចឹងហើយយើងមើលទៅសកម្មភាពនេះគឺជាសកម្មភាពមួយដែលគួរឲ្យកត់សម្គាល់ចំពោះការចូលរួមរបស់យុវជននៅក្នុងជីវភាពនយោបាយហើយបើសិនជាទស្សនវិជ្ជាបែបនេះនៅតែបន្តសកម្មបែបនេះយើងគិតថាស្ថានភាពសង្គមនឹងអាចមានការផ្លាស់ប្ដូរដោយសារតែភាពសកម្មរបស់យុវជនដែរបាទសូមអរគុណច្រើនលោកជាងសុខាបាទអស់លោកអ្នកកំពុងស្ដាប់កម្មវិធី Hello VOA បាទបាទអរលោកអ្នកស្ដាប់នេះជាកម្មវិធី Hello VOA មានការពិភាក្សាអំពីតួនាទីយុវជនក្នុងការបោះឆ្នោតឃុំសង្កាត់និងការវិវត្តសហគមន៍បាទហើយលោកឈៀងសុខាជាប្រធានអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនជាវាគ្មិនហើយកញ្ញាសេងរិស័យអ្នកសម្របសម្រួលគណៈកម្មការលើកស្ទួយស្ត្រីក្នុងវិស័យនយោបាយជាវាគ្មិនសូមលោកអ្នកត្រៀមសំណួរនិងយោបល់ដើម្បីនឹងសួរឬក៏បញ្ចេញយោបល់នៅរាត្រីនេះទូរស័ព្ទលេខ012-5151-94បាទឬក៏ផ្ញើសំណួរតាមរយៈ Facebook មកកាន់កម្មវិធី Hello VOA ឥឡូវនេះខ្ញុំចង់ឲ្យលោកជាងសកលបានបញ្ជាក់ឬមួយអំពីដែលបញ្ហាដែលការចូលរួមរបស់យុវជននៅក្នុងដូចថានយោបាយតើការផ្លាស់ប្ដូរអ្វីខ្លះដែលអាចនឹងកើតមានដែលលោកមានប្រសាសន៍ពីការផ្លាស់ប្ដូរនោះបើសិនជាទូនទីយុវជនមានច្រើនក៏បណ្ដប់ទៅលើដូចថាក្រុមប្រឹក្សាគុំសង្កាត់នៅពេលអនាគតនេះបាទបើយើងមើលតាមទូលេខនេះក៏វាមិនស្ទាន់ជាទូលេខមួយដែលមានឥទ្ធិពលខ្លាំងនៅឡើយទេព្រោះមានចំនួននេះបើយើងគិតទៅប្រហែលជា 10% ទេបើប្រៀបធៀបជាមួយនឹងចំនួនប្រជាជន 94,595 អ្នកគឺនៅតិចនៅឡើយទេប៉ុន្តែយ៉ាងហោចណាស់បើសិនជាយុវជនដែលបានចូលឈ្មោះនោះត្រូវបានជាប់ឆ្នោតពេលនោះបញ្ហាយុវជនដែលកើតមាននៅក្នុងសហគមន៍នឹងអាចคลายទៅជារបៀបវិរៈមួយសម្រាប់ការអភិវឌ្ឍនៅណាក់ក្រមជាតិហើយព្រោះកន្លងមកយើងឃើញថានៅពេលដែលយុវជនមិនមានឱកាសចូលជើងនៅក្នុងទីតាំងមួយដែលមានសិទ្ធិក្នុងការសម្រេចចិត្តផ្នែកគោលនយោបាយធ្វើឲ្យបញ្ហារបស់យុវជនមិនត្រូវបានឆ្លើយតបទោះបីកម្រិតជាតិក្តីឬក៏ថ្នាក់ក្រោមជាតិដូចជាបញ្ហាអីខ្លះដែរបាទជាក់ស្ដែងដូចជាបញ្ហាគ្រឿងញៀនយើងឃើញថាវារីកនិយាយចំទៅអស់កន្លែងតែម្ដងបាទពីមុនមកធ្លាប់តែមាននៅទីប្រជុំជនប៉ុន្តែមកដល់បច្ចុប្បន្ននេះគឺនៅគ្រប់កន្លែងទាំងអស់ហើយនេះគឺជាការទទួលស្គាល់ទូទៅរបស់រដ្ឋាភិបាលក៏ដូចជាប្រជាពលរដ្ឋដែរឃើញថាបញ្ហាគ្រឿងញៀនហ្នឹងគឺរីកគ្រប់កន្លែងទោះបីជាមានយន្តការ
tuôn tuôn được bao thời tháp bị bá nông ca cắt mình thôi riêng năng cái đó đôi chiếc phun khung bên sự vật kia đôi chiếc cái đó máu viên bị thiên ca xây tiệt bên trái phần hạ cường nhiên năng còn nơi tai chiếc cùng vào được bao bị chiếc bờ thay năng dục chuẩn cái lại năng hơi đại dương bơ khơi tha phần hạ bao dục chuẩn mình trời bàn đọc lại bên trái bờ sinh kia rồi bị cáo bao cho nó đi hơi tuôn thì ở dục chuẩn trời bàn chơi rước chỗ từ nông ti tăng vui để quan minh sức sầm lại chết nhôm kết hạ bắn hạ nít nâng trời ban đặt vô máu chia được biểu đạt mũi để giúp chân nâng chập đam đọc lại đại bản bà sum ocon bản lục trên cơ thể xem trong việc từ đầu cả nhà xem thấy nít rất tầm khăn vấn đề để sự trai trộn chia ơn họ chỉ giúp chân tiện nâng nông đối thà cam thi nhiều bài cái đây nâng nông chạm nhiều bài đây chia sẻ bỏ sót chưa được công bố sát công việc cả được bỏ sót chết nâng việc cảm ơn bạn đại chỉ ca phơi bảo rằng hay còn lo máu là về đại sự tây lục miền bảy hai hàng xa nít lục mình ai ro thì và môi để xong sọc là bởi có ai đặt sài bảy hai để bán thuyết bất tái miền vật lý đưa môi cỏ tạt lá ca đưa môi cỏ nhà thâu phun không chịu đặt sài cả phần mét còn phần tay ở vậy em mà tăng tiếp cứ kiếm sự vật tập hiệp của đôi chỉ ca bất sai dự báo này chỉ bắp nâng ca đó ca tầm hai toan này sọc tập hiệp khởi chết sản phẩm sự tây để cọt rong cua làm phơi hàng xa nên mình toan miền bên linh là nói để thừa ở sự tây miền ca lục bạ hay thị trấn cả vì quạt phong không ấy thị trấn cứ đo đo từ lớn hết hai đời nhà sản phẩm chỉ riêng từ lớn sọc của màu thiệp nâng cải cách công việc sản phẩm đại các trang bị thiên dụng bài bằng được hai bài lòng máu nhưng được chưa có năng hay chưa tại miền một cái hàng chưa được tại hàng tây vâng vậy thì cam thi này dọc bay đúng không của cô này dọc bay đến trên thành lọ cho nên cô vận tải cả là vận lên miền cam đại xã ấy quen bạch chôm tim mũi chưa đại xã tại bờ rõ đại thị cho nên hàng không đại xã không nâng mình mới khơi thay ở phanh hà tổng áp nó thì việc phanh hà tầm bông ở tầm phanh hà thì thiệp vẫn mới khơi thật cả thì vận về lối hết thay đại xã tầm bông để mình ăn lượng này chứ cứ gì đừng sầm khăn từ vinh vận mình ban mới khơi thay này chỉ đừng sầm khăn hay việc phát bông ở cả thì vận tầm bông môi của cọ đại thị thiệp một phê đại thị bờ rõ cọ rồng thằng xa rõ nhảy ហើយនឹងកញ្ញាសេងរិស័យបាទអរលោកអ្នកស្ដាប់នេះជាកម្មវិធី VOA បាទលោកអ្នកកំពុងស្ដាប់ការផ្សាយរបស់ VOA បាទបាទអរលោកអ្នកស្ដាប់នេះជាកម្មវិធី VOA អេមានការពិភាក្សាអំពីតួនាទីយុវជននៅក្នុងការបោះឆ្នោតឃុំសង្កាត់និងការអភិវឌ្ឍសហគមន៍បាទហើយលោកជាងសុខាប្រធានអង្គការកម្មវិធីអភិវឌ្ឍ ធនធានយុវជនហើយនឹងកញ្ញាសេងរិស័យអ្នកសម្របសម្រួលគណៈកម្មការលើកស្ទួយស្ត្រីនៅក្នុងវិស័យនយោបាយជាវាគ្មិននៅរាត្រីនេះបាទសូមអញ្ជើញផ្ញើសំណួរឬក៏ទូរស័ព្ទចូលមកលេខ02 51 51 41 ដើម្បីសួរនឹងសំណួរឬក៏បញ្ចេញយោបល់នៅតាម Facebook អីក៏ដោយបាទអញ្ចឹងសូមអនុញ្ញាតពីវាគ្មិនទាំងពីរទទួលសំណួរមួយពីលោកកានៅភ្នំពេញបាទលោកកាសូមជម្រាបសួរសូមជើងសំណួររបស់លោកបាទ
បាទសូមជម្រាបសួរដល់អ្នកស្រងគួរជម្រាបសួរដល់លោកមីកមើលទាំងពីរផងបាទជម្រាបសួរអឺខ្ញុំគិតថាយុវជននឹងរឿងការប្រឡូករឿងនយោបាយខ្ញុំឃើញថាពីអាណត្តិចុងក្រោយនេះដូចជា2013ខ្ញុំឃើញយុវជនចូលប្រឡូកច្រើនមែនតើហើយជាពិសេសបោះឆ្នោត2017មេឃុំហ្នឹងខ្ញុំឃើញថាខាងប្រជាជនខាងបងប្អូនជាពិសេសយុវជនដែលគាត់ចូលប្រឡូករឿងនយោបាយច្រើនប៉ុន្តែក្នុងការប្រឡូកក្នុងរឿងនយោបាយមានយុវជនមួយចំនួនគឺគាត់តែងតែយកការបលាញ់គណៈបកកាប់មុខនេះគឺការជំរុញនៃការឃោសនាគ្នាទៅវិញទៅមកក្នុងថាបានដែរប៉ុន្តែខ្ញុំគាំទ្រយុវជនចូលរួមទៅយើងរឿងនយោបាយទាំងអស់ប៉ុន្តែខ្ញុំអត់គាំទ្រទីយុវជនពេលដែលយើងមានរឿងមួយយើងឆ្លងកាត់មកយើងឆ្លងបាក់កថាបាក់លើមានបាក់យើងមួយល្អបាក់គេអក្រក់យើងរហូតពេលដែលយើងមានខុសឆ្គងយើងតែអាប់គេទៅវិញទៅមកមានការទាស់ទែងគ្នាវាយគ្នាទៅប្រការណាមួយទាំងទៅចឹងសង្ឃាពុទ្ធសម្រាប់យុវជនគឺជាតម្រាក់នៅរស្មីមួយសម្រាប់បងប្អូនបាក់នៃចំណតកោដែលគិតថាយើងត្រូវតែដឹងពីរឿងនយោបាយបើមិនទេយើងអត់ដឹងរឿងនយោបាយទេតាមថាពិតមានមានសម្រាប់បងប្អូនដែលគាត់អត់ជួយបងប្អូនអំចាស់ចាស់ដែលគាត់ថាតែនឹងហាមគាត់កូនថាកូនសំចូលរឿងនយោបាយអីប៉ុន្តែខ្ញុំគិតខុសពីគាត់វិញសម្រាប់ខ្ញុំគឺខ្ញុំចង់ចូលរឿងនយោបាយខ្ញុំចង់ដឹងរឿងនយោបាយជួយខ្ញុំអត់បានស្រឡាញ់ស្អាតណាក៏ដោយគឺយើងមិនចូលស្អាតណាក៏ដោយប៉ុន្តែយើងជាយុវជនមួយយើងត្រូវតែប្រឡងយើងត្រូវតែដឹងរឿងចាក់ទៅពីរឿងនយោបាយហើយតកតងពីការអវត្តគុំគុំចឹងតកតងពីស្ត្រីខ្ញុំសូមលើកបន្តិចតាមប្រតិស្រីរបស់ខ្មែរនៅកម្ពុជាយើងគឺស្រលតិចហើយហើយជាពិសេសអ្នកការអំណាចមួយចំនួនធ្វើឲ្យតែងឲ្យតម្លៃលើសត្រីទៀតឲ្យនិយាយថាឲ្យតម្លៃលើសត្រីផងជួនកាលគាត់តែងតម្លៃលើសត្រីអញ្ចឹងវាអង្វាក់យកគំរូមួយសម្រាប់កម្មជនដែលក្រោមអញ្ចឹងណាអញ្ចឹងយើងគាត់ទៅក្នុងពោទៅអ្នកនយោបាយធំធំសូមឲ្យតម្លៃឲ្យសត្រីទាំងអស់គ្នាបើស្អីវាគិតឲ្យតម្លៃទៅអ្នកទូចាយតែកម្មធំគឺតែធ្វើងាយសត្រីប្រកាសសត្រីអញ្ចឹងណាពីពលរដ្ឋបង្កក់អីអញ្ចឹងណាតែខ្ញុំមានចំនួនមួយសម្រាប់វិធានពីរតែយើងមានពីរតាបែបណាដែលធ្វើឲ្យយុវជនយើងចំណាយនយោបាយឲ្យយើងទៅឲ្យគាត់ចេះដឹងរឿងនយោបាយរបស់ប្រកបហ្នឹងអរគុណបាទសូមអរគុណច្រើនលោកកានៅភ្នំពេញបាទអញ្ចឹងសូមចេញលោកកាមុនបាទសូមអរគុណច្រើនលោកកាហើយខ្ញុំគិតថាចំនួននេះល្អហើយកំពុងតែឆ្លុះចាំងនៅក្នុងសកម្មភាពជាក់ស្ដែងនៃការចូលយុវជននៅក្នុងវិស័យនយោបាយនៅក្នុងពេលបច្ចុប្បន្នខ្ញុំមើលឃើញដូចគ្នាប៉ុន្តែតកតងជាមួយនឹងចំនួនឬក៏ទូលេខរបស់យុវជនដែលឆ្លងគណៈបកនយោបាយដោយកម្មហបរជាត្រូវបានកាត់បន្ថយនេះគឺជាការសង្កេតរបស់ខ្ញុំព្រោះតាមរយៈនៃការជួបជាមួយនឹងយុវជនឬក៏ធ្វើការជាមួយយុវជនចាប់ផ្ដើមធ្វើការវិភាគអំពីគោលនយោបាយរបស់គណៈបកតាមដានគោលនយោបាយរបស់គណៈបកដែលធ្វើឲ្យគាត់មានការគ្រប់គ្រងតែទៅលើគោលនយោបាយណាដែលវាបានបម្រើទៅលើផលប្រយោជន៍របស់ប្រជាពលរដ្ឋឬក៏បានរាប់បញ្ចូលទៅនឹងបញ្ហារបស់យុវជននេះត្រង់ចំណុចនេះខ្ញុំគិតថាជាការផ្លាស់ប្ដូរមួយថ្មីដែរបើមិនជាយើងប្រៀបធៀបជាមួយនឹងអាណត្តិកន្លងទៅប៉ុន្តែឥឡូវនេះគឺចាប់ដើមផ្លាស់ប្ដូរហើយអ្នកដែលមុខងល់ខ្លាំងក៏បានបង្ហាញជាឧទាហរណ៍ស្រាប់ថាវានឹងប៉ះពាល់ទៅដល់ស្ថានភាពរបស់គាត់យ៉ាងម៉េចដែរអាហ្នឹងយើងឃើញមានឧទាហរណ៍នៅក្នុងសង្គមយើងដែរអញ្ចឹងហើយកន្លែងនេះហើយដែលជាមេរៀនមួយសម្រាប់បង្រៀនដល់យុវជនផ្សេងទៀតក្នុងការចូលរួមកិច្ចការនយោបាយដែរអាហ្នឹងដែលខ្ញុំមើលឃើញអញ្ចឹងហើយដើម្បីឲ្យយុវជនចូលរួមនៅក្នុងកិច្ចការនយោបាយមួយដែលវាអាចបម្រើផលប្រយោជន៍ប្រជាពលរដ្ឋទូទៅបានឬក៏ដល់យុវជនយើងតែងតែទទួលសូមឲ្យគណៈបកនយោបាយជាមួយនឹងមួយនោះបង្កើតឲ្យមានគោលនយោបាយសម្រាប់យុវជនឲ្យមានគោលនយោបាយជាក់លាក់សម្រាប់យុវជនហើយក្នុងនាមអង្គការយុវជនដែលយើងបានធ្វើការជាមួយនឹងអង្គការផ្សេងទៀតដើម្បីជួបសំណេះសំណាលជាមួយគណៈបកនយោបាយដើម្បីស្វែងយល់អំពីគោលនយោបាយរបស់គណៈបកសម្រាប់ការអភិវឌ្ឍយុវជនគឺអត់មានគណៈបកនយោបាយណាមួយដែលមានគោលនយោបាយដាច់ដោយឡែកតែឯងសម្រាប់ការអភិវឌ្ឍយុវជនទេអត់មានទេនៅស្រុកខ្មែរមានតែការពិជ្រាបគោលនយោបាយខ្លះៗនៅក្នុងគោលនយោបាយរបស់បកគោលនយោបាយរបស់យុវជនខ្លះនៅក្នុងគោលនយោបាយរបស់បកប៉ុន្តែអត់មានគោលនយោបាយដាច់ចលាយទេអញ្ចឹងហើយដើម្បីឲ្យយុវជនមានឱកាសក្នុងការចូលរួមធ្វើនយោបាយនឹងពិតប្រាកដលើកលែងតែគណៈបកនយោបាយមួយមួយនឹងមានគោលនយោបាយសម្រាប់យុវជនហើយធ្វើការផ្សព្វផ្សាយឲ្យបានទូលំទូលាយបាទតើពិបាកនៅក្នុងការសម្រេចចិត្តយ៉ាងម៉េចសម្រាប់យុវជននៅពេលដែលដូចថាកាពះចុះឬក៏ដូចថាផលប្រយោជន៍ផ្ទាល់ខ្លួនហើយនឹងផលប្រយោជន៍របស់ជាតិទាំងមូលតើមានការពិបាកសម្រាប់យុវជននៅសម័យនេះដោយសារថាអត់មានសិទ្ធិមានការងារធ្វើច្រើនអីចឹងតើលោកសង្កេតឃើញយ៉ាងម៉េចនៅក្នុងការសម្រេចចិត្តចូលធ្វើនយោបាយ
តាក់ទងជាមួយនឹងការចូលរួមកិច្ចការនយោបាយយើងចែកចេញជាពីរកម្រិតកម្រិតមួយគឺយើងហៅថានយោបាយបកកាលណានយោបាយបកគឺត្រូវខ្លាយទៅជាសកម្មជនឬក៏ជាសមាជិករបស់គណៈបកកម្រិតបែបនេះវាទាមទារឲ្យយុវជនដែលមានសមត្ថភាពនឹងគាត់មានស្ថានភាពសេដ្ឋកិច្ចមួយគួរសមដែរទើបអាចចូលរួមសកម្មព្រោះបកនីមួយៗទាមទារឲ្យសមាជិកនឹងគ្រប់គ្រងជាថវិកាអញ្ចឹងដើម្បីដំណើរការបកប៉ុន្តែសម្រាប់យើងជាអ្នកដែលធ្វើការជាមួយយុវជនលើកទឹកចិត្តឲ្យគណៈបកកន្លែងនាំគ្រូយុវជនគាត់មិនជាតួអង្គមួយដែលគាត់មានទន់ទ្រពធនគ្រប់គ្រាន់ក្នុងការធ្វើកិច្ចការនយោបាយប៉ុន្តែគាត់មានសមត្ថភាពពេញលេញបើប្រៀបធៀបជាមួយអ្នកនយោបាយជើងចាស់គឺគាត់មានសក្តានុពលខ្លាំងណាស់គាត់ហ៊ាននិយាយអ្វីដែលជាការពិតតាមជាមនុស្សចាស់បាទអានេះគឺជាចំណុចសំខាន់ហើយបបណ្ណាហ៊ានស្រូបយកយុវជនទៅដាក់ចូលទៅក្នុងទីតាំងមួយដែលអាចសម្រេចចិត្តនៅក្នុងកម្រិតធ្វើគោលនយោបាយកម្រិតបកកម្រិតអីខ្ញុំគិតថាគណៈបកនយោបាយនោះនឹងអាចមានអធិបុលខ្លាំងណាស់សម្រាប់ការតែកទៀងការគ្រប់គ្រងហើយមួយផ្នែកទៀតយុវជនដែលគាត់មិនមានឱកាសឬក៏មិនមានសមត្ថភាពធ្វើនយោបាយនៅក្នុងកម្រិតបកគាត់អាចប្រើប្រាស់គឺនយោបាយពលរដ្ឋគឺមានន័យថាសិទ្ធិនយោបាយក្នុងនាមជាពលរដ្ឋគាត់អាចស្ដាប់គាត់អាចតាមដានគាត់អាចផ្ដល់យោបល់នៅអ្វីដែលអ្នកនយោបាយកំពុងតែធ្វើទៅវាប៉ះពាល់ទៅដល់ផលប្រយោជន៍របស់សង្គមឬក៏ខ្លួនគាត់បាទសូមអរគុណបាទលោកជាសកលចឹងសូមអញ្ជើញកញ្ញាវិស័យសេងវិស័យបាទសូមអញ្ជើញបន្ថែមទៀតតែនៅឯលោកគូតែមានប្រសាងមិញអពពន់នៅចំនួនរបស់លោកកាថាតើសូមមិញដើម្បីអយុវជនគាត់ចាប់បារម្ភមានគិតថាអ្វីដែលចាប់ផ្ដើមដំបូងគឺចាប់ផ្ដើមពីការចូលរួមការជួយស្អាតអំពីកិច្ចការងាររបស់សង្គមបើមិនបើយើងរស់នៅតែនៅក្នុងប្រអប់មួយដែលសង្គមឬមួយបន្ទាត់មួយដែលសង្គមបានគូសបន្ទាត់ឲ្យនេះយើងប្រកាសជាបាត់បង់នឹងសិទ្ធិនយោបាយនិងបាត់បង់ភាពជាម្ចាស់លើប្រទេសមួយនេះអញ្ចឹងចាប់ផ្ដើមអំពីការចូលរួមកិច្ចការងារសង្គមតាមរយៈកិច្ចការងារអ្វីក៏ដោយដែលបង្ហាញឲ្យឃើញថាយើងជឿឆ្អើជាមួយនឹងសង្គមមួយនេះបានន័យថាប្រជាពលរដ្ឋមិនបោះបង់សង្គមមួយនេះចោលទេជាច្រើននៅពេលដែលមានការបោះឆ្នោតម្ដងប្រជាពលរដ្ឋក៏យល់ឃើញថាបោះឆ្នោតឲ្យអ្នកណាក៏ដូចអ្នកណាឬមួយក៏បោះឆ្នោតទៅវាមិនធ្វើឲ្យគាត់មានការផ្លាស់ប្ដូរអញ្ចឹងយើងចាប់ផ្ដើមអំពីការផ្លាស់ប្ដូរទស្សនៈនោះថាការបោះឆ្នោតគឺជារឿងមួយដែលសំខាន់សម្រាប់យើងក្នុងនាមជាពលរដ្ឋម្នាក់ក្នុងការអនុវត្តចិត្តនយោបាយមួយវិញទៀតវាជាការសំខាន់ក្នុងការជឿរឿងអ្នកដឹកនាំជាពិសេសបើមិនយើងនៅតែបន្តពេញចិត្តមេឃុំមួយហ្នឹងយើងអាចទៅបោះឆ្នោតដើម្បីឲ្យគាត់នៅគ្រប់គ្រងឃុំយើងបានល្អហើយមួយវិញទៀតសូមធ្វើម៉េចកុំឲ្យយុវជនគាត់ផ្កាប់មុខរួមមួយក៏មិនកន្លែងនេះយើងអាចចាប់ផ្ដើមមកពីថាខ្ញុំកុំឲ្យនយោបាយជាអ្នកដឹកគាត់ប៉ុន្តែគាត់គឺជាអ្នកដឹកនយោបាយបើសិនបើយើងអនុញ្ញាតឲ្យនយោបាយឬមួយក៏អ្នកនយោបាយនេះដឹកនាំជីវិតរបស់យើងនឹងដើរទៅលើផ្លូវមួយដែលងឹតងល់ប៉ុន្តែបើសិនបើយើងជាអ្នកដឹកនយោបាយមិនថាប្រជាពលរដ្ឋជាអ្នកកំណត់ជោគវាសនារបស់អ្នកនយោបាយវិញខ្ញុំគិតថានៅពេលហ្នឹងហើយដែលយុវជនក៏ដូចជាប្រជាពលរដ្ឋក៏ដូចជាស្ត្រីមានចិត្តមួយវិញទៀតគំរូភាពរបស់អ្នកនយោបាយចំនួនមុនឬមួយក៏វិញគំរូភាពនេះសំខាន់សម្រាប់ឲ្យពួកគាត់មើលឃើញថានយោបាយមិនមែនជាកន្លែងទៅគោលថ្នាក់ឬមួយក៏នយោបាយជាកន្លែងដែលសម្រាប់តែអ្នកដែលមានលុយចោលទេប៉ុន្តែនយោបាយគឺជាកន្លែងមួយដែលមនុស្សទាំងអស់អាចខ្លាចទៅជាអ្នកនយោបាយនិងខ្លាចទៅជាម្ចាស់នៃប្រទេសនេះជាមួយគ្នាហើយការដែលអប់រំគ្នាទៅវិញទៅមកពាក់ព័ន្ធជាមួយនឹងការមិនប្រើប្រាស់អំពើហិង្សាគឺជារឿងសំខាន់បំផុតគ្រប់ការនិយាយស្ដីគ្រប់សារនយោបាយឬមួយក៏អីផ្សេងៗមិនប្រើប្រាស់ហិង្សាគឺជារឿងដែលសំខាន់បាទសូមអរគុណដល់កញ្ញាតែនិយាយបាទឥឡូវយើងដល់ទីបញ្ចប់ហើយលោកជឿថាមានអ្វីជាទីចុងក្រោយបាទនៅពេលនេះយើងដល់ទីបញ្ចប់ហើយបាទអញ្ចឹងសូមជឿមួយនាទីឲ្យខ្លីមកគឺដោយសារតែថ្ងៃបោះឆ្នោតនឹងឈានមកដល់នៅថ្ងៃទី4ហើយខ្ញុំសនុំដល់ប្រជាពលរដ្ឋទាំងអស់ហើយជាពិសេសយុវជនដែលបានចុះឈ្មោះឲ្យ2,840,000នេះសូមទៅបោះឆ្នោតទាំងអស់គ្នាកុំខាននៅថ្ងៃទី4នេះគឺជាឱកាស5ឆ្នាំមានម្ដងសម្រាប់ការប្រើប្រាស់សិទ្ធិរបស់ខ្លួនបានយ៉ាងពេញលេញហើយការដែលប្រើប្រាស់សិទ្ធិនេះនឹងនាំមកនៅសមិទ្ធផលថ្មីថ្មីសម្រាប់ប្រទេសជាតិផងដែរបាទសូមអរគុណច្រើនលោកជាងសុផាប្រធានអង្គការកម្មវិធីអភិវឌ្ឍន៍ធនធានយុវជនហើយនឹងសូមអរគុណកញ្ញាសេងរិស័យអ្នកសម្របសម្រួលគណៈកម្មការលើកស្ទួយស្ត្រីក្នុងវិស័យនយោបាយបាទកម្មវិធីយើងដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនឹងជួយកញ្ញាហើយនឹងលោកមកជាវាគ្មិននៅពេលក្រោយទៀតអញ្ចឹងដោយសារពេលវេលាខ្លីសូមជម្រាបលាវាគ្មិនតែប៉ុណ្ណេះហើយសូមផ្ទេរកម្មវិធីនេះទៅជូនទៅរដ្ឋាភិបាលវ៉ាស៊ីនតោនវិញបាទអញ្ចឹងសូមជម្រាបសួរជម្រាបលាបាទសូមអរគុណបាទ
លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណមន្ត្រីយោធារបស់រដ្ឋាភិបាលហ្វីលីពីនបានបញ្ជាក់នៅថ្ងៃប្រហ័ននេះថាការវាយប្រហារតាមអាកាសរបស់ខ្លួនមួយដែលមានគូលបំឡងកំទេចពួកជនសកម្មប្រយុទ្ធដែលមានទំនាក់ទំនងជាមួយពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមនៅក្នុងទីក្រុងម៉ារ៉ាវីក្នុងភាគខាងត្បូងប្រទេសហ្វីលីពីនបានបណ្តាលឲ្យទាហាន10នាក់ស្លាប់និងធ្វើឲ្យទាហាន7នាក់ទៀតតារារបស់រដ្ឋមន្ត្រីក្រសួងការពារជាតិហ្វីលីពីនលោកដេលហ្វីនឡូរ៉ាន់ហ្សាណាបានប្រាប់អ្នកកាសែតថាយើងមិនបានរៀបចំប្រតិបត្តិការវាយប្រហារនេះឲ្យបានត្រឹមត្រូវដូច្នេះហើយយើងបានវាយប្រហារចំទាហានរបស់យើងផ្ទាល់តែម្ដងការសម្លាក់គ្រាប់បែកខុសគូដល់នេះគឺជាការវាយប្រហារតាមអាកាសមួយក្នុងចំណោមការវាយប្រហារតាមអាកាសជាច្រើនដែលកងយោធាបានធ្វើឡើងកាលពីថ្ងៃពុធម្សិលមិញពេលដែលទាហានជើងគោកព្យាយាមបំបែកពួកជនសកម្មប្រយុទ្ធអំពើហិង្សានៅក្នុងទីក្រុងម៉ារ៉ាវីបានផ្ទុះឡើងកាលពីសប្តាហ៍មុននៅពេលដែលកងកម្លាំងសន្តិសុខបានព្យាយាមចាប់ខ្លួនឈ្មោះអ៊ីស្នីឡុនហាពីឡុនមេដឹកនាំពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសហ្វីលីពីនហើយពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមទាំងនោះបានតបតវិញដោយដណ្ដើមកាន់កាប់ផ្នែកមួយចំនួននៃទីក្រុងម៉ារ៉ាវីនិងចាប់មនុស្សធ្វើជាចំណាប់ខ្មាំងទំនាក់ទំនងខាងជំនួយរវាងប្រទេសចិននិងទ្វីបអឺរ៉ុបកំពុងបង្ហាញនៅក្នុងការផ្ទៃផ្ទុយគ្នាមួយចំនួននៅពេលដែលរដ្ឋាភិបាលក្រុងពីកាំងស្វាស្វែងការពារសហគ្រាសរដ្ឋរបស់ផងខ្លួនផ្ទាល់ហើយពួកមានដឹកនាំចិនស្វាស្វែងឲ្យមានវិនិយោគបរទេសដោយសន្យាថាធ្វើថានឹងធ្វើឲ្យមានបទបញ្ញត្តិសេរីភាពវូបនីកម្មថែមទៀតលោកនាយករដ្ឋមន្ត្រីចិនលីកែជៀងបានថិតនៅក្នុងទីក្រុងបាក់ឡង់កាលពីថ្ងៃពុធដោយលោកបានអំពាវនាវឲ្យមានកិច្ចខិតខំប្រឹងប្រែងរួមគ្នាមួយឧបត្ថម្ភចុងផ្ដើមសេរីភាពពាណិជ្ជកម្មខាងពាណិជ្ជកម្មនិងការស្រួលការបណ្ដាក់ជននៅថ្ងៃពុធនោះដែរអង្គការឧស្សាហកម្មអឺរ៉ុបមួយក្នុងប្រទេសចិនបានសម្ដែងកង្វល់អំពីការរើសអើងប្រឆាំងនឹងពួកអ្នកបណ្ដាក់ជនបរទេសហើយបានបង្ហាញស្ថានភាពមិនសូវល្អនៃការលូតលាស់ខាងវិនិយោគដោយក្រុមហ៊ុនមានមូលដ្ឋាននៅក្នុងអឺរ៉ុបពួករដ្ឋមន្ត្រីការបរទេសនៃអង្គការពពួករដ្ឋក្នុងទ្វីបអាមេរិកដែលហៅថា OAS បានធ្វើការប្រជុំពិសេសមួយកាលពីថ្ងៃពុធដើម្បីពិភាក្សាគ្នាអំពីវិបត្តិក្នុងប្រទេសវេណេស៊ុយឡានៅក្រៅពេលមួយថ្ងៃទៀតដែលមានបាតុកម្មហិង្សាមានការប្រើប្រាស់គ្រាប់បែកផ្សែងនៅក្នុងទីក្រុងខារ៉ាកាស កម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅវេលាព្រឹកស្អែកសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31 និង 49 ម៉ែត្រ